លក្ខណៈសុបិនឃើញរំភើបជាញឹកញាប់នឹងអត្ថន័យរបស់វាអ្នកស្រាវជ្រាវនិយាយថា 8% នៃសុបិនរបស់មនុស្សយើងគឺមានតកតងនឹងរឿងផ្លូវភេទដូច្នេះកុំបារម្ភអីបើអ្នកសុបិនឃើញការរំភើបព្រោះវាមិនមែនកើតឡើងទៅលើអ្នកម្នាក់ឡើយទាំងនេះជាលក្ខណៈសុបិនឃើញរំភើបមួយចំនួនដែលកើតឡើងជាញឹកញាប់នឹងអត្ថន័យរបស់វា 1. រំភើបជាមួយអ្នកធ្វើការជាមួយគ្នាមិនខ្វល់ថាអ្នកស្រឡាញ់គាត់ឬអត់ទេសុបិននេះមិនមែនមានន័យថាអ្នកនឹងចាប់ផ្ដើមទំនាក់ទំនងជាមួយគាត់ឡើយផ្ទុយទៅវិញវាមានន័យថាអ្នកត្រូវចាប់ផ្ដើមធ្វើការជាមួយគាត់កាន់តែខ្លាំងនិងសិក្សាអំពីជំនាញមួយចំនួនពីគាត់ដើម្បីពង្រឹងនូវការងារបន្ថែមរបស់អ្នក 2. រំភើបជាមួយសង្សារចាស់វាមិនមែនមានន័យថាអ្នកចង់ឲ្យគាត់ត្រឡប់មករស់នៅជាមួយអ្នកវិញនោះទេយ៉ាងណាមិញអ្នកក៏មិនបានរកឃើញថាអ្នកនឹងមានភាពជិតស្និទ្ធអ្វីដែរក្រៅពីបែកបាក់គ្នា 3. រំភើបជាមួយមនុស្សស្រីដូចគ្នាការដែលសុបិនឃើញរំភើបជាមួយមិត្តភក្តិស្រីដូចគ្នាវាអាចជាសញ្ញាមួយបញ្ជាក់ថាអ្នកមិនមានអារម្មណ៍សុវត្ថិភាពចំពោះទំនាក់ទំនងរបស់អ្នកទេ 4. រំភើបជាមួយតារាល្បីណាមួយការដែលអ្នកសុបិនឃើញថាអ្នកបានរំភើបជាមួយតារាល្បីណាមួយក្នុងចិត្តវាហាក់បីដូចជាសុបិននោះជាសុបិនដ៏ល្អបំផុតអញ្ចឹងប៉ុន្តែមិនមែនមានន័យថាវានឹងកើតឡើងក្នុងជីវិតពិតប្រាកដឡើយវាមានន័យថាអ្នកត្រូវតែពង្រឹងដល់ភាពល្បីល្បាញរបស់ខ្លួនការរីកចម្រើននិងជោគជ័យដែលមាននៅពេលខាងមុខ 5. រំភើបជាមួយមនុស្សចម្លែកវាគ្រាន់តែជាបាតុភូតដែលកើតឡើងជាញឹកញាប់មួយប៉ុណ្ណោះហើយក៏មិនមែនមានន័យថាអ្នកជាមនុស្សឆ្កួតអ្វីដែររឿងនេះអាចជាសញ្ញាមួយបញ្ជាក់ថាមានការលូតលាស់ខាងរឿងផ្ទាល់ខ្លួននិងការយល់ព្រមទទួលយកមនុស្សប្រុសចូលក្នុងជីវិតរស់នៅ